សួស្តីអ្នកខ្ញុំនេះគឺជារ៉ុកស្ទីជីដំប៉ាលីប៉ុនផៃ 3 តម្លៃថ្មីឥឡូវនេះគឺ 900 កែ 900 អស់ស៊ីណាអ្នកនេះយើងមានប្រម៉ូសិនថែមជូនច្រើនអ្នកនេះទី 1 យើងថែមជាមួយនឹង ហើយយើងហ្វ្រីជូនជាមួយនឹងទាំង 5 ដែលជាក្រុមឡេបថបបាទទាំង 5ជាក្រុមឡេបថបជាងដល់វាប៉ុណ្ណប់អីណាអ្នកនេះហើយយើងហ្វ្រីជូនជាមួយនឹងផ្លាស់ 64G ហើយមានកាបូបសេនម៉ៅរ៉ុកសេនបាទនេះតំណមកទូចបាទមានទាំងអស់អ្នកគ្នាកតាសេនម៉ាសេនទឹកជូកញ្ចក់អីហ្នឹងហើយអាចយឺតកតុងប្រយោជន៍ទៀតរយជាមួយនឹងឡេបថបហើយនៅនេះគឺច្រើនណាស់មកហើយជាពិសេស free dot tuck មកដែលទិញឡេបថបនៅ God អត់អស់លុយថ្លៃបញ្ចូលហ្គេមទេពីថ្ងៃនេះតទៅមកដែលទិញនៅកន្លែងគេខ្ញុំទទួលបញ្ចូលរងថ្ងៃហ្គេមពីរពាន់ប្រាំរយដប់ពីរម៉ឺនប្រាំពាន់បាទអញ្ចឹងបើមកទិញនៅ God ហ្គេមគឺ free ឲ្យរហូតតែម្ដងលុយឲ្យមកលុយបើមកទិញឡេបថបកន្លែងគេយើងមកបញ្ចូលខ្ញុំ 2 ប៉ុន្តែដើម្បីអូស៊ីអាចយកទៅធ្វើការងារបានទាំងអស់នៅលើលោកយើងនេះមិនថារៀនIT គូប្លង់សេកូតអាចខាងបាទខាងឌីហ្សាញកាត់តវីដេអូឬក៏ live រដ្ឋបាលខាងម៉ាកខាងកណន័យខាងអីគឺកុំព្យូទ័រនេះគឺប្រើបានទាំងអស់បាទអញ្ចឹងសម្រាប់បងប្អូនដែលមានតម្រូវការចង់បានរ៉េបថប อันนี้ก็ขอขนองเว้คือสะอาดให้ជាពិសេសនោះយើងមានប្រម៉ូសិនថែមជូនច្រើនបាទថែមជូនច្រើនមានដូចជាដបទឹកអេស៊ូអាចយឺតកតុង 100% ជាមួយនឹងអាហ្នឹងគឺអូមួយកាស់មួយទាំងហាលមួយជួចច្រើនណាស់មកច្រើនមែនតើឆាតចូលតេឡេក្រាមឬក៏ផេសម្រាប់បងប្អូននៅតាមខេតយើងហ្វ្រីសេវាហ្នឹងជូន 1 ពេញក៏ហ្វ្រីដែរបាទ 1 ពេញក៏ហ្វ្រីដែរ 20% ក្រោម